ส้มสักกุมเรดีปุ่มมาบองปอนมาไปมาออกนี้ส้มมาตามแดนจมูกน้องปอร์มินชนะมาดิมอยู่ระบกที่มากระส้มเธอการเล็กจบปอร์มินทำไมมวยบาดามินจำน้องจึงแทะตุ๊กปัดได้หนังโกนมวยไล่จมเตี้ยวซอนซิวไหมบันดาบองใส่ซอนดาวินเต้าชายชีวิตใบอาปิจุนนูโปรตีบาดปุ่มมาบองปอนประเด็นออกนิสโอมช่วยจะเสียบมาแนบมวย subscribe ไปจิ้วหนึ่งรูปกันดังนำไปแต่ตัวบ้านในปรมินทำไมทำไมจิ้มมันต่อมันต่อเตี้ยประจำทั้งไงสมตามนานจิ้มมุกชมาโดยต่อแต่นี้ประเด็นมวยจุ่มนวลตุ่มน้องจีบ้านจีบรวยหมกหายอมปีประวัติสนาฮาระบอกลูกจุ่มเตียวซอนเซียวไม่จิ้มมวยหนึ่งลูกแก้วเดวิดได้พัดน้ำลางไปจัดหนึ่งจัดมันตอบหมกตัวปุ่ยขยมแปมหมาแปมเตียงสังแห่งเอาดังลือหนุกกร้อยสวายยุลจัดมีรุ่ยหมกมาจ้ามีได้มีกีลาอาศีลูกจุ่มเตียวซอนสิวใหม่บานพิจวบเปียជាមួយលោកកៅដេវីតកាលពីថ្ងៃទី28ខែឧសភាឆ្នាំ2020កន្លងទៅនេះក្រុមការចូលរួមពីចាស់ទុំសង្ខាងនិងមិត្តភ័ក្តិជាច្រើនផងដែរក្រោយភ្ជាប់ពីរួចនៅថ្ងៃទី22ខែកក្កដាឆ្នាំខែកុម្ភៈឆ្នាំ2021ស្របពេលស្ថានភាពកូវីដ19កំពុងតានតឹងលោកជំទាវសនសៀមីបានសម្រេចសែនព្រេនបន្តិចបន្តួចជាមួយទូដណ្ដឹងដោយមានការអញ្ជើញត្រឹមតែមិត្តភ័ក្តិបងប្អូនជិតស្និទ្ធប៉ុន្មានអ្នកមកចូលរួមពិធីប៉ុណ្ណោះបន្ទាប់ពីសែនព្រេនបានប៉ុន្មានខែលោកជំទាវសនសៀមីក៏ទទួលបានចំណងដៃកូនក្នុងផ្ទៃម្នាក់ដោយកូនស្រីរបស់លោកជំទាវឈ្មោះ David Jessie កាលនៅថ្ងៃសុក្រទី8ខែតុលាឆ្នាំ2021វេលាម៉ោង9យប់ដោយឡែកថ្មីថ្មីនេះលោកជំទាវសនសៀមីនិងបងស្រីសន David បានបណ្ដាលគ្នាទៅលំហែនៅប្រទេសបារាំងយ៉ាងរីករាយឃើញហើយពិតជាកក់ក្ដៅជាខ្លាំងបង្ហោះជាប់ជាមួយរូបថតពីអ្នកប្អូនស្រីសនសៀមីចេញពីប្រទេសបារាំងអ្នកនាងសនដេវីតបានដាក់ caption យ៉ាងថ្លៃថាសាកថ្មជីវិតត្បិតមានស្វាមីនិងកូនរៀងរៀងខ្លួនទៅហើយក្តីតែបងប្អូនកីឡាការនីជម្រើសជាតិពីររូបនេះអត់ខ្វល់បានដឹកដៃគ្នាទៅសាកថ្មឲ្យជីវិតយ៉ាងហើយសូនៅប្រទេសបារាំងក្នុងនោះលោកជំទាវសនសៀមមីបានចែករំលែករូបថតនឹងសាររបស់បងស្រីចូលទៅគណនី Facebook របស់ខ្លួនដោយនិយាយបែបលេងសើចថាថ្មនឹងតែសាកញឹកបន្តិចស៊ីផ្ដៅឥឡូវហើយគូបញ្ជាក់ថាក្រោយរៀបការនឹងមានកូនមកគេសម្គាល់ឃើញថាជីវិតរបស់បងស្រីរបស់ប្អូនស្រីកីឡាការនីជម្រើសជាតិតៃក្វាន់ដូទាំងពីរពុះពេញទៅដោយសុភមង្គលចំពោះលោកជំទាវសនសៀមីការពពេលថ្មីថ្មីកន្លងទៅនេះបានបង្ហាញពីបំណងរបស់ខ្លួនថាបើមានឱកាសឆ្នាំក្រោយលោកជំទាវនឹងជប់មេដាយជូនជាតិជាលើកចុងក្រោយដោយឡែកនៅនាងសនសៀមីមិនដឹងថានឹងងាកមកប្រឡូកអាជីពចាស់របស់ខ្លួនដែរឬយ៉ាងណានោះទេបាទពុកម៉ែបងប្អូនបាទប្រិយមិត្តអរគ្នាបាទគឺតាក់ទងជាមួយនឹងលោកជំទាវសនសៀមីបានបាទដឹកដៃបាទបងស្រីបង្កើតរបស់ខ្លួនទៅដាលលំហែនៅឯប្រទេសបារាំងបាទកំពុងតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងបាទពីសំណាក់បាទទស្សនិកជនអ្នកគាំទ្ររបស់គាត់នោះបាទចង់បញ្ចប់នៃពរមានិរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យបាទលើលប់គាត់ខាតចំណុចណាមួយនៃការអានពរមានទាំងស្រុងនោះបាទក៏សូមមេត្តា
ขันไตหนึ่งอภัยตัวพอมากระสมออกก้นมาซุ่มจมเรียบเรียบ